ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Realme C15 មួយគ្រឿងវាមានបញ្ហាជាប់ Google Account ឥឡូវយើងទៅមើលអំពីរបៀបដោះទាំងអស់គ្នាមុននឹងចូលទៅមើលអំពីរបៀបដោះសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយហ្នឹងហើយពុកម៉ែបងប្អូនមកឥឡូវយើងងាកមកមើលការដោះយើងវិញនេះឥឡូវ Realme C35 ណាវាមានបញ្ហាជាប់ Google Account តើឥឡូវយើងទៅរកវិធីចូលទាំងអស់គ្នាហើយការចូលរបស់យើងហ្នឹងគឺយើងចូលទៅរកYouTube ពុកម៉ែបងប្អូនយើងរកវិធីសាស្ត្រចូលទៅក្នុង YouTube របស់ពុកម៉ែបងប្អូនមកបើសិនជារកអត់ឃើញទេពុកម៉ែបងប្អូនអាចទស្សនាវីដេអូនេះបានណាឥឡូវយើងមើល model វាសិនណានេះគឺលេខ model វានឹង version វាពុកម៉ែបងប្អូន version 11ហើយលេខ model វាតោះឥឡូវយើងកុំឲ្យរងចាំយូរយើងចូលទៅទាំងអស់គ្នាជំហានទី1យើងសាកចូលទៅតាម Wi-Fi ពុកម៉ែបងប្អូនព្រោះអីនៅក្នុង Wi-Fi ក៏វាមានផ្លូវចូលដែរឥឡូវយើងសាកទៅចូលទាំងអស់គ្នាឥឡូវយើងរកភាសាខ្មែរសិនប្រទេសខ្មែរសិននេះរបស់យើងណាហើយបន្តមកគឺយើងចុច next មកចុច next ទៀតហើយនៅដល់ត្រង់កន្លែងនេះយើងចូលកន្លែងនេះមកយើងចូលកន្លែង show code នេះអូអត់ទេពុកម៉ែបងប្អូនណាអញ្ចឹងយើងចូលតាមនឹងអត់បានទេយើងធ្វើការចូលតាម Wi-Fi អត់កើតទេឥឡូវយើងរកវិធីចូលផ្សេងវិធីចូលយើងគឺមានច្រើនមើលក្នុងនេះមើលពេលខ្លះពេលដែលបើកក្នុងនឹងវាឲ្យចេញ mode យើងនិយាយ tag អីបងប្អូននេះតានេះគឺបើកអត់ចាញ់ទេយេបើកអត់ចាញ់ទេយើងរកវិធីចូលផ្សេងទៀតណាគឺយើងធ្វើការបិទមកវិញមកវិធីចូលមានច្រើនតែនេះខ្ញុំចង់សាកល្បងឲ្យពុកម៉ែបងប្អូនមើលឥឡូវយើងសាកចុច Volume 2ណា Volume បូក Volume ដកដែលមានខាងលើហ្នឹងយើងធ្វើការចុចដើម្បីរកវិធីចូលទៅក្នុង YouTube ណាពុកម៉ែបងប្អូនមកឥឡូវយើងចុចមើលរងចាំតិចសិនទៅនេះវាចាញ់ទេយើងយកខាងនេះមកពុកម៉ែបងប្អូនយើងយកខាងនេះមកតមកយើងចុចម្សាទៀតណាយើងចុចម្សាទៀតដើម្បីចូលចុច Volume នឹង2នឹងដដែលពុកម៉ែបងប្អូននេះគឺវាចាញ់ហើយវាចាញ់បែបនេះយើងគោះសូអលបច្រាស់ពុកម៉ែបងប្អូនយើងគោះអលបច្រាស់អញ្ចឹងមកណានេះគោះអញ្ចឹងមកនេះវាចាញ់ហើយយើងយកនេះមកហើយយើងយកនេះមកហើយបន្តមកយើងនិយាយទៅមកបងប្អូន Open Google Assistant Open YouTube ហ្នឹងហើយពុកម៉ែបងប្អូនពេលដែលយើងនិយាយហើយគឺវាចាញ់អញ្ចឹងណាគឺវាចាញ់អញ្ចឹងហើយយើងចុច Volume នេះដើម្បីងាយស្រួលចុចណាយើងចុចទាំងពីរហ្នឹងឲ្យវាអស់វាបិទវានិយាយហ្នឹងបងប្អូនតមកយើងចូលរក website របស់យក browser របស់យើងណានេះគឺ browser គឺច្រមហ្នឹងបងប្អូនវាអាចនឹងទូរស័ព្ទខ្លះវាមានVivo អីវាមានអីផ្សេងតែនេះគឺគេប្រើច្រមណាមកឥឡូវយើង add website មួយចូលណា website ហ្នឹងគឺស្រួលប្រហែលបងប្អូនណានេះអក្សរគឺខ្ញុំដាក់នៅលើវីដេអូនេះកុំឲ្យពុកម៉ែបងប្អូនច្រឡំណានេះយើងយកsetting មកយើងយក setting ហើយយើងចូលទៅក្នុងអូសុំទោសច្រឡំណាវាចុចច្រឡំមកលើមិញយើងចូល setting ពុកម៉ែបងប្អូនកន្លែងហ្នឹងណានេះយើងចូល setting មកហើយបន្តមកគឺយើងអស់ទៅក្រោមមកយើងយកកន្លែងនេះហើយយើងយកនេះ version វា11ណាឥឡូវយើងចូលមើល version ដឹង version 11តែ version យើងដឹងតាំងពីមុនតែនេះខ្ញុំចង់ចូលបញ្ជាក់មើលម្ដងទៀតណាមកឥឡូវយើងធ្វើតាមវិធីនេះសិនពុកម៉ែបងប្អូនណាវិធីយើងចាក់លេខកូដណាពេលដែលយើង set up លេខកូដក្នុងនឹងបានទៅដល់ពេលវាទាពេលដែលយើង activate គឺវាទាលេខកូដយើងវាយបញ្ចូលលេខកូដណាឥឡូវយើងសាកធ្វើតាមនឹងសិនយើងធ្វើតាមវិធីងាយមុនណាពុកម៉ែបងប្អូនមកឥឡូវយើងសាកlog សោមើលយើងដាក់លេខកូដមិញ log ទៅបើអត់ជាប់លេខកូដគឺអត់បានជោគជ័យទេណាតែបើជាប់យើងធ្វើបានណាមកឥឡូវយើងសាកលបងកន្លែងនេះម្ដងណាគឺសាកលបងកន្លែងហ្នឹងម្ដងមិញយើងចូលទៅក្នុង setting អត់បានទេឥឡូវយើង back មកខាងក្រោយយើងចូលខាងហ្នឹងម្ដងណាខេងលោវាបានពុកម៉ែបងប្អូនយើងធ្វើវិធីងាយមុនទៅនេះអញ្ចឹងតាមហ្នឹងក៏អត់បានដែរពុកម៉ែបងប្អូនណាយើងធ្វើតាមហ្នឹងក៏អត់បានដែរណាឥឡូវយើងចូលកន្លែងដដែលមកណាយើងចូលក្នុង setting ហើយបន្តមកគឺយើងយកកន្លែងនេះយកកន្លែងហ្នឹងយកកន្លែងនេះមកនេះ
cứ về tranh giải phục mai bọn nè dương thưa tam vị thi clone phone á cứ vị thi nó cứ nghe sưu thưa đá đây nè hay sẽ mẹ cầm thì nó dương ai download được trong Play Store ban nè tu sắp đại job cứ về miền là nắng hay tu sắp mấy bà sân giờ ăn miền cầm thì clone phone nâng tế phục mai phone down tranh phí Play Store màu nè cứ miền hỏi cầm thì nâng mẹ tu sắp phục mai phone trong phở tu sắp mà ấy của bạn này mẹ vừa ca copy ai cái xa với năng nè lấy cái này đấy màu hỏi dân do cả ta của bán là lừa của bạn nè nếu dân do cả ta mà nắng ai dân do nắng máu phục mai phone hay dân do nắng hay bị tranh scan giá hay dân do đấy khăn đấy tu sắp dân scan mất mà dân thực ca scan mất cứ nghe luôn đấy dân scan nó bị tranh vậy tranh trắng dương thua ca rong trăm bên đi sân này dương thua ca rong trăm đi sân đầm bay ao về đầm nạ ca srua á mà lợi dương rong trăm đi sân tới nè về cặp bông thua nè đó mất cái dân do để háo dân độ tranh bình dân độ tranh với dân châu không đây dân ắt thích ấy tặng ốc nè hay là nó đấy cư dương rưa đâu cầm thi mùi ná của bán này đầm bay sen tới nó mẹ trăm đã đuổi nhóm này phụ ấy pe đại dương sen tới cứ nhom rơ nếu cứ nhom rau cầm thì nó để tốt chân kê phục màng bòn ta sẽ mẹ phục màng bông bòn trong sen là mấy cú sen là đấy dương sen là muối các bán này nè nè cứ về đài chục chơi ấy hai dương cho trận này máu hai dương rong trăm đi sân tới cứ tập anh ấy cứ ăn thì vài ba này dương cho trận lại những tiền máu dương nè phục màng bông bòn chẳng ca đó cũng gọi là account Sri Realme về nghe sưu đa tế bông mai bọn dương thưa tam rồi dạ cầm thi clone phone nó chẳng khả năng video nó cứ men là năng đấy chỉ trong khỏi complete chui subscribe video mỗi phóng follow page like share đầm mây chụp nên ở video rồi ở cuốn chụp miệp lé